បន្ទាប់ពីបានដំណើរការអស់រយៈពេល២ថ្ងៃរួចមកអង្គសិក្ខាសាលាស្ដីពីការិយាល័យព័ត៌មានឆ្លៀសវៃនិងអភិបាលកិច្ចល្អក្នុងវិស័យព័ត៌មានដែលរៀបចំឡើងដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលសហការជាមួយរដ្ឋបាលខេត្តបាត់ដំបងបានប្រារព្ធពិធីបិទនៅរសៀលថ្ងៃទី13ខែតុលាឆ្នាំ2020នេះសារប្រជុំសាលាខេត្តបាត់ដំបងក្រុមវត្តមានអញ្ជើញជាធិបតីឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅក្
ដោយឯកឧត្តមផៃស៊ីផានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការនាំពាក្យរាជរដ្ឋាភិបាលបានបង្ហាញពីលទ្ធផលល្អដោយក្នុងនោះអង្គសិក្ខាសាលាបានបង្ហាញ គោលបំណងស្នូលក្នុងការចែករំលែកនៅទស្សនៈទានយន្តការយុទ្ធសាស្ត្រនិងបទពិសោធន៍ជាមូលដ្ឋានគ្រឹះនៃវិស័យព័ត៌មានរបស់រដ្ឋក្នុងទិសដៅកសាងឲ្យបាននៅអភិបាលកិច្ចល្អលើវិស័យព័ត៌មានថ្នាក់ក្រោមជាតិនិងដើម្បីជំរុញប្រសិទ្ធភាពនៃការផ្សព្វផ្សាយបំផុសព័ត៌មានឲ្យចូលគៀកប្រជាពលរដ្ឋដើម្បីផលប្រយោជន៍ផ្ទាល់នៅតាមមូលដ្ឋាន អភិបាលកិច្ចល្អក្នុងវិស័យព័ត៌មានគឺកិច្ចពង្រឹងវេទិកាសន្ទនាឆ្លងរវាងមន្ត្រីព័ត៌មាននិងមន្ទីរវិស័យជំនាញជំវិញរដ្ឋបាលខេត្តដើម្បីផ្តល់ការយល់ដឹងដល់សាធារណជនឈានទៅការបង្កើតបាននូវដំណាភាពករណីភាពនិងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយប្រសិទ្ធភាពនិងសក្តិភាពឆ្លៀតក្នុងឱកាសនោះឯកឧត្តមផៃស៊ីផានបានសំណូមពរដល់ឯកឧត្តមរដ្ឋមន្ត្រីក៏ដូចជាឯកឧត្តមអភិបាលខេត្តធ្វើការរៀបចំគោលការណ
ក្នុងការរៀបចំវេទិកាសន្ទនាមតិជាមួយប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យបានផលផុស ឯកឧត្តមរដ្ឋមន្ត្រីខៀវខញ្ញរិទ្ធមានប្រសាសន៍កោតសរសើរចំពោះអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនិងរដ្ឋបាលខេត្តបាត់ដំបងដែលបានសហការគ្នារៀបចំជាសិក្ខាសាលាដ៏មានសារៈសំខាន់នេះឡើងដែលធ្វើឲ្យសិក្ខាកម្មដែលជាអ្នកសារព័ត៌មានទទួលបានចំណេះដឹងនិងបទពិសោធន៍ថ្មីដើម្បីបំពេញកិច្ចការងារប្រចាំថ្ងៃបានកាន់តែល្អបន្ថែមទៀត ឯកឧត្តមរដ្ឋមន្ត្រីបានគូសបញ្ជាក់ថាការងារអ្នកនាំពាក្យមិនមែនជាការងារឆ្នៃប្រឌិតនោះទេហើយអ្នកនាំពាក្យត្រូវធ្វើយ៉ាងណាឲ្យគេទុកចិត្តបានហើយការដែលធ្វើឲ្យគេជឿទុកចិត្តបានតាមរយៈការទទួលបានព័ត៌មានពីប្រភពច្បាស់លាស់ជាក់ស្ដែងសម្រាប់ការងារព័ត៌មានដែលច្បាស់លាស់គឺក្រសួងព័ត៌មាននិងក្រសួងហាផ្ទៃបង្កើតឲ្យមានក្រុមអ្នកនាំពាក្យនៅតាមខេត្តរាជធានីដោយមានជាអភិបាលរងខេត្តម្នាក់ទទួលការងារព័ត៌មានងាយស
កសហការគ្នាទទួលបានព័ត៌មានឆាប់រហ័សហើយធ្វើការឆ្លើយតបទៅវិញបានទាន់ពេលនៅពេលមានបញ្ហាអ្វីមួយកើតមានឡើងក្នុងខេត្តរបស់ខ្លួនឯកឧត្តមក៏បានលើកឡើងដែរថាអ្នកនាំពាក្យដែលល្អមានបទពិសោធន៍ការងារច្រើនសមត្ថភាពខ្ពស់មានទំនាក់ទំនងល្អជាមួយគ្រប់អង្គភាពស្ថាប័ននិងធ្វើឲ្យស្ថាប័ននិងប្រធានអង្គភាពមានការធូរស្រាលការងារច្រើនព្រោះប្រធានអង្គភាពស្ថាប័ននោះមិនមានពេលគ្រប់គ្រាន់ចាំតែឆ្លើយសំណួរពីអ្នកសាព័ត៌មាននិងសាធារណជនគ្រប់ម៉ោងនោះទេមានតែអ្នកនាំពាក្យជាអ្នកជួយឆ្លើយជំនួសពីមុនយើងដើររកព័ត៌មានតែសម័យឥឡូវព័ត៌មានចូលមកដល់ក្នុងមុងតែម្ដងព្រោះមានប្រព័ន្ធផ្សព្វផ្សាយច្រើនបែបតែសំខាន់ថាតើព័ត៌មានណាពិតឬមិនពិតដូច្នេះហើយគ្រប់ស្ថាប័នអង្គភាពត្រូវមានអ្នកនាំពាក្យដើម្បីប្រតិកម្មរហ័សឆ្លើយតបទៅព័ត៌មានមិនពិតទាំងនោះកុំឲ្យមានការភ័ន្តច្រឡំឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានជម្រាបជូនដែរថាសិទ្ធិទទួលព័ត៌មានដែលកំពុងដំណើររៀបចំនិងហើយរួចរាល់ក្នុងពេលខាងមុខនេះគឺមិនមែនសម្រាប់តែអ្នកសារព័ត៌មាននោះទេគឺជាសិទ្ធិសម្រាប់ប្រជាពលរដ្ឋទាំងអស់គ្នាដោយឡែកក្រសួងព័ត៌មានក៏គ្រោងធ្វើវិសោធនកម្មច្បាប់របបសារព័ត៌មានដែលពីមុននៅពេលសារព័ត៌មានណាមួយសរសេរខុសហើយមិនបានចុះកែតម្រូវមិនមានទោសនោះទេតែនៅពេលច្បាប់ថ្មីធ្វើវិសោធនកម្មរួចរាល់គឺមានទោសនៅពេលគេស្នើឲ្យកែតម្រូវហើយស្ថាប័នព័ត៌មាននោះមិនបានចុះផ្សាយកែតម្រូវគួរបញ្ជាក់ដែរថាសិក្ខាសាលាពីថ្ងៃនេះមានការចូលរួមពីឯកឧត្តមលោកជំទាវលោកស្រីជាអភិបាលរងខេត្តចំនួន7ដែលទទួលបន្ទុកអ្នកនាំពាក្យមន្ត្រីអ្នកនាំពាក្យរបស់សាលាខេត្តប្រធានអនុប្រធានមន្ត្រីព័ត៌មានខេត្តប្រធានអនុប្រធានមន្ត្រីអង្គភាពទាំង7រួមមានខេត្តសៀមរាបកំពង់ធំបន្ទាយមានជ័យឧត្តរមានជ័យបាត់ដំបងប៉ៃលិននិងខេត្តពោធិ៍សាត់សរុបជាង200នាក់